ក៏ប្រាប់ថាអញ្ចេះហាមដាច់ខាតណាទៅជួយគេផងដោយសារគាត់រវល់គាត់អត់បានទៅជួយទេព្រោះអីពេលយើងមានកម្មវិធីគេមកជួយយើងដែរឥឡូវពេលតែគេមានកម្មវិធីយើងត្រូវទៅជួយគេវិញសួស្តីបងប្អូនទាំងអស់គ្នានិយាយទៅតំបន់ដែលខ្ញុំរស់នៅនេះជាទំនៀមទម្លាប់គេមួយដែលថាគេជួយគ្នាទៅជួយគ្នាមកគ្នាមកអញ្ចឹងឲ្យតែមានកម្មវិធីនីមួយៗមិនថាការមិនថាជួបលឿននិយាយទៅឲ្យតែមានកម្មវិធីគេធ្វើម្ហូបនៅផ្ទះអញ្ចឹងហើយអ្វីដែលខ្ញុំកំពុងធ្វើនេះគេធ្វើបង្អែមគេហៅឈ្មោះថាដូសនិយាយទៅបង្អែមដូសហ្នឹងគេធ្វើចេញពីសណ្តែកបាយយើងបងប្អូនហើយការកូររបស់គេហ្នឹងបងប្អូនអើយគឺនិយាយទៅយើងតែប្រើកម្លាំងខ្លាំងមែនតែនយើងត្រូវជួយគ្នាអញ្ចឹងណាបើសិនឲ្យម្នាក់ឯងនឹងកូនគឺដាច់ខ្យល់បងប្អូនកូនក្នុងរយៈពេលយ៉ាងហោចណាស់2ទៅ3ម៉ោងហើយវិធីធ្វើគេអត់ពិបាកទេវាស្តៀងនឹងធ្វើស្នូលនំបាញ់អួបងប្អូនហើយនិយាយទៅបង្អែមគេហៅថាដូសហ្នឹងវាស្តៀងនឹងខ្មែរយើងនំចេកនំសមនំគមអីហ្នឹងវាជានំបុរាណបុរាណប្រពៃណីគេឲ្យតែមានកម្មវិធីគេអត់ឲ្យចោលទេហើយប៉ែកខាងនេះគាត់ជួយបេះបកាបេះអីចឹងណាជាយើងនិយាយទៅយើងចែកការងារធ្វើហើយថ្ងៃនេះថ្ងៃទី1ទេស្អែកបានថ្ងៃទី2ថ្ងៃទី2ហ្នឹងគឺមនុស្សមកជួយច្រើនមែនតើហើយមានម្ហូបនិយាយទៅគេធ្វើម្ហូបញ៉ាំខ្លួនឯងដល់ពេលចឹងទៅត្រូវការអ្នកជួយច្រើនណាស្អែកបានខ្ញុំមានវីដេអូផ្សេងទៀតបងប្អូនថ្ងៃនេះមានវីដេអូតែមួយផ្នែកធ្វើបង្អែមហើយនឹងធ្វើម្ហូបតិចតួចសម្រាប់សាច់ញាតិដែលគាត់មកជួយទេទៅជនជាតិឥណ្ឌាឲ្យតែមានកម្មវិធីនីមួយៗគាត់ចូលចិត្តធ្វើម្ហូបដោយខ្លួនឯងមិនមែនថាគាត់រិះគាត់មិនចង់ចំណាយលុយទិញម្ហូបគេមកខាងក្រៅហើយដោយសារគាត់គិតតែអញ្ចេះពេលដែលគាត់ធ្វើម្ហូបខ្លួនឯងចឹងទៅគាត់អាចជួបជុំសាច់ញាតិញាតិមិត្តចិត្តឆ្ងាយចឹងទៅសប្បាយក្នុងកម្មវិធីអីមួយចឹងហើយបានគាត់ជ្រើសរើសធ្វើម្ហូបខ្លួនឯងណាហើយការនីមួយៗគេរវល់រហូតដល់ទៅ5ថ្ងៃបងប្អូនថ្ងៃទី1គេធ្វើនំធ្វើណែកធ្វើនិយាយទៅធ្វើបោះរបស់របរដែលត្រៀមទុកដល់ជិតដល់ថ្ងៃសំខាន់ណាដល់ពេលថ្ងៃទី2គេធ្វើកម្មវិធីលាភភាពនៃលាវថ្ងៃទី2ហ្នឹងក៏សំខាន់ដែរលាភភាពនៃលាវហ្នឹងគេធ្វើម្ហូបធ្វើអីនិយាយទៅច្រើនតែម្ដងដល់ពេលថ្ងៃទី3គេយកគេហៅថាយកគ្រឿងបណ្ណាការណាគ្រឿងបណ្ណាការហ្នឹងគេយកទៅឲ្យផ្ទះខាងប្រុសប៉ុន្តែមិនមែនថាស្រីទៅដណ្ដឹងប្រុសទេគ្រឿងបណ្ណាការហ្នឹងរបស់របរដែលកូនស្រីមានមានលុយមានមាសប្រាក់និយាយទៅរបស់របរដែលគេសន្សំហ្នឹងយកទៅឲ្យផ្ទះកូនខាងកូនប្រុសណាប៉ុន្តែពុកម្ដាយខាងកូនស្រីហ្នឹងក៏មានកដោជាថាមាសប្រាក់តិចតួចដើម្បីកាន់កូនប្រុសវាតែទិញជៀនខ្សែកខ្សែដៃឬក៏អ្នកមានក៏គេទិញឡានជូនអញ្ចឹងប៉ុន្តែតែរបស់របរទាំងហ្នឹងបានតែកូនកំឡោះកូនកំមុំគេអ្នកទុកដាក់ទេពុកម្ដាយឬក៏ញាតិមិត្តខាងប្រុសអត់មានសិទ្ធិប៉ះពាល់ទេចំណុចហ្នឹងហើយបានខ្មែរយើងតែងច្រឡំថាស្រីទៅចូលដណ្ដឹងប្រុសដល់ពេលថ្ងៃទី4គេចាប់ដើមការបងប្អូនថ្ងៃទី4ចាប់ដើមការថ្ងៃទី5ក៏គេហៅថាគេហៅថា second day wedding ហ្នឹងខាងកូនកំឡោះមកផ្ទះខាងកូនកំមុំមកញ៉ាំបាយញ៉ាំទឹកចឹងទៅហើយដល់ពេលគេទៅវិញកូនកំឡោះកូនកំមុំគឺត្រូវតែនៅផ្ទះខាងកូនខាងខាងខាងកូនស្រីមួយថ្ងៃចឹងហើយកន្លងពេលមួយយប់ហ្នឹងគឺខាងហៅកូនស្រីហ្នឹងគេផ្ដាំណាពុកម្ដាយកូនស្រីគេផ្ដាំស្រឡាញ់គ្នាចឹងទៅមានរឿងអីជាអត់អោននៃគ្នាចឹងទៅនិយាយទៅអត់ខុសនឹងខ្មែរយើងទេពេលដែលយើងការទៅអាចារ្យគេណែនាំកូនឡោះទៅធ្វើអញ្ចេះកូនកំមុំទៅធ្វើចុះចឹងណាហើយវីដេអូថ្ងៃហ្នឹងអត់មានអីទេទេបងប្អូនអរគុណច្រើនបើស្រឡាញ់ជួយចិត្តសូមជួយ like ជួយ follow page ម្នាក់មួយផងចាំជួបគ្នាក្នុងវីដេអូវគ្គក្រោយ See you tomorrow.